រឿងទឹកចិត្តលោកពុកកាបយូឡុងនាំមកហើយមានប្រុសម្នាក់ឈ្មោះថាចៅសួរគាត់គឺជាកម្មករសំណង់គាត់ខំធ្វើការខ្លាំងណាស់ដើម្បីចិញ្ចឹមកូនប្រុសរបស់គាត់គឺរតនសិទ្ធិយើងក៏បានឃើញដែរថាចៅសួរជាមនុស្សស្គមស្គាំងសល់តែឆ្អឹងគ្មានកម្លាំងទេប៉ុន្តែគេខិតខំធ្វើការដើម្បីចិញ្ចឹមកូនរបស់គេសំណងចិញ្ចឹមជីវិតហត់នឿយមិនគិតព្រួងជីវិតដើម្បីគ្រួសារផ្ដល់ឲ្យកូនហើយមិនយូរប៉ុន្មានក៏ដល់ម៉ោងត្រឡប់ទៅផ្ទះវិញចៅសួរក៏បានធ្វើដំណើរទៅផ្ទះវិញដោយថ្មើរជើងព្រោះគាត់មិនមានយានជំនិះក្នុងការធ្វើដំណើរនោះទេហើយនេះជារតនសិទ្ធិជាកូនរបស់ចៅសួរពុកមកពីធ្វើការហើយមែនទេបាទពុកមកហើយចូលម៉ែmy god កូនបកែមែនប្រឡងបានធ្លាក់រហូតនេះកូនចង់បានកដោអីឲ្យទិញឲ្យដំប៉ែព្រោះម៉ែអូខេចាំឲ្យទិញឲ្យខំរៀនណាកូនបាទពុកឲ្យទឹកមួយទឹកហើយគេក៏ឆ្លៀតទៅធ្វើជាអ្នកចំការថែមទៀតដើម្បីបង្កើនប្រាក់ចំណូលពងអើយពងលងពងល្អໄວម្លេះទេទូកូនចង់បានໄວក៏ពងមិនតូចតារាល់ព្រឹងថ្ងៃល្ងាចថ្ងៃនេះជាថ្ងៃបើប្រាក់ខែរបស់កូនចៅរបស់ខ្ញុំនេះសូមស្រីញ៉ាំបាត់លុយត្រៃដែរត្រៃរៀបស្រីអញ្ចឹងក្រោយពីបើកប្រាក់ខែចៅសួរបានទៅទិញ17ប្រមិចយកមកឲ្យកូនគាត់ពិសិដ្ឋធ្វើអីពិសិដ្ឋខ្ញុំធ្វើការផ្ទះពុកនេះពុកទិញ17ឲ្យនេះពីទេអូ17ពើមែនវ៉ាវសប្បាយចិត្តទេកូនសប្បាយចិត្តពុកអូហៅមួយមើលអូនេះធ្វើរៀនណានេះ17នេះនេះទេសាក់មួយហើយរឿងរបស់យើងក៏បានចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា